សួស្តីគុំចំពោះកម្មការមេរៀនភាគទី3សម្រាប់មេរៀននេះគឺយើងរៀនពីរបៀបនៃការដាក់ material ឲ្យផ្នែកនៃ object អញ្ចឹងយើងចូលទៅទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំ select ទៅលើដៃរបស់វាហើយខ្ញុំចូលទៅនេះខ្ញុំ apply សិនខ្ញុំអត់ apply ពីពេលមុនអានេះខ្ញុំចឹងដែរអូខេអញ្ចឹងខ្ញុំ select លើវាហើយខ្ញុំចូលទៅកន្លែង material ហើយខ្ញុំ click សញ្ញាលេខបូកដើម្បីធ្វើការបង្កើត slot ហើយខ្ញុំ click new ខ្ញុំដាក់ឈ្មោះ material ថ្មីនេះឥឡូវខ្ញុំដាក់ថាដែកអង់គ្លេសគេថាម៉េចចេះបន្តអញ្ចឹងក៏បានខ្ញុំចុច enter ដើម្បីធ្វើការ confirm វាបន្តមកទៀតគឺឥឡូវខ្ញុំ move ឡើងទៅលើបន្តិចអូខេខ្ញុំធ្វើការបន្ថយវាឥឡូវខ្ញុំចូលទៅកន្លែងនេះ click កន្លែងនេះដើម្បីមើល material ហ្នឹងអញ្ចឹងខ្ញុំចូលទៅលាយ material អញ្ចឹងខ្ញុំដាក់នេះគឺដាក់1ទី1ហើយ roughness នេះខ្ញុំដាក់វាមក0អូខេអញ្ចឹងវាមើលទៅវីដេអូជាដូចដែរអញ្ចឹងយើងមើលអូខេបន្តមកទៀតគឺខ្ញុំ select កន្លែងនេះមកហើយខ្ញុំចូលទៅកន្លែងនេះខ្ញុំ apply material មិញហ្នឹងគឺជាដៃធ្វើសម្រាប់ធ្វើដៃទូហ្នឹងអូខេបន្តមកទៀតគឺខ្ញុំបង្កើត material មួយទៀតឈើអញ្ចឹងខ្ញុំចូលទៅយក texture មានថាយករូបភាពសាច់ឈើយកមកដាក់ទៅលើទូរបស់យើងតែម្ដងអញ្ចឹងខ្ញុំចូលទៅ select ទៅលើជើងទូសិនអូខេហើយខ្ញុំបង្កើត slot មួយទៀតហើយខ្ញុំ click new ហើយខ្ញុំដាក់ឈ្មោះវាហើយខ្ញុំដាក់ឈ្មោះថាឈើ wood enter ហើយខ្ញុំ click កន្លែងនេះមកកន្លែង base color នេះខ្ញុំចូលទៅយកពាក្យថា image texture ហើយខ្ញុំចុចពាក្យ open ខ្ញុំចូលទៅកន្លែង download ព្រោះខ្ញុំ download រូបភាពឈើហ្នឹងអូខេនេះហើយខ្ញុំចុច open ជាយើងឃើញយើងបានឈើនៅខាងក្រោមហើយខ្ញុំធ្វើការ apply ជាងរបស់វាខ្ញុំ click ទៅកន្លែង wood អូខេហើយខាងលើwood ដែរអានេះក៏ចឹងដែរអូខេអានេះក៏ចឹងដែរមកខាងមុខម្ដងអូខេខ្ញុំដាក់ឈើដែរតមកទៀតខាងមុខនេះខ្ញុំដូចជ័រក៏បានឬ plastic ក៏បានអញ្ចឹងខ្ញុំ select លើវាមកខ្ញុំចូលទៅបង្កើត slot មួយទៀតហើយខ្ញុំ click new ខ្ញុំដូរឈ្មោះវាខ្ញុំដាក់ថា plastic ឧទាហរណ៍អញ្ចឹងអូខេហើយខ្ញុំចុច enter ដើម្បី confirm វា click កន្លែង base color ខ្ញុំទាញវាចុះក្រោមអូខេរបៀបនេះចុះហើយខ្ញុំចូលទៅកន្លែងroughness នេះខ្ញុំដាក់វាលេខ1អានេះគឺកំណត់ទៅលើភាពក្រើមខ្ញុំដាក់អញ្ចឹងអានេះក៏អញ្ចឹងដែរខ្ញុំ apply material plastic ចូលអូខេអញ្ចឹងយើងបានទូសាមញ្ញមួយហើយយើងបង្កើតវាក្នុងកម្មវិធី Blender បើសិនបើយើង render យើង click ទៅលើ render នេះ click កន្លែងនេះដើម្បីមើល setting នេះយើងមើលពេលដែលយើង render រូបភាពចេញទៅអញ្ចឹងគឺយើងចាំបាច់ត្រូវការដាក់ភ្លើងដាក់កាមេរ៉ាអីជាដើមហើយចូលមកនេះវិញខ្ញុំបង្កើត background វាមួយឥឡូវខ្ញុំ select យកទាំងអស់របៀបនេះមកខ្ញុំចុចទៅលើលេខ1ខ្ញុំ move វាឡើងលើបន្តិចអូខេហើយខ្ញុំចាប់ផ្ដើមចូលទៅកន្លែង add យកពាក្យថា mesh ខ្ញុំប្រើប្លង់ធ្វើជា background របស់វាខ្ញុំចុចអក្សរ S scale វាធំអូខេបន្តមកទៀតគឺខ្ញុំចុចទៅលើ edit mode select លើនេះមកហើយខ្ញុំវាយអក្សរ E ដើម្បីធ្វើការ extrude វាហើយវាយអក្សរ Z move ឡើងលើអូខេហើយបន្តមកទៀតដល់ខ្ញុំកន្លែងនេះវាកោងអញ្ចឹងខ្ញុំចូលទៅ click លើនឹងដែរ click ជ្រុងនេះចុច control បូកនឹង B ហើយទាញវាហើយខ្ញុំ scroll មកដើម្បីឲ្យវាមានកង់របៀបនេះអូខេហើយបន្តមកទៀតខ្ញុំចូលទៅ object mode វិញ អូ
ឡើយយើងបើកលើកាមេរ៉ាសិនคลิกទៅលើកាមេរ៉ាចឹងយើងអាចទាញវា zoom កាមេរ៉ាធំបន្តិចហើយយើងចូលទៅកន្លែង view សុំទៅចុចទៅលើកន្លែងកាមេរ៉ាយើង lock កាមេរ៉ាមកហើយយើងទាញ sys យើងបវល់វាបន្តិចមកទាញចុចក្រោមហើយយើងចុចអក្សរ N ដើម្បីបិទវាវិញយើងចុចទៅលើ render summer អញ្ចឹងគឺយើងត្រូវការដាក់ភ្លើងទៀតព្រោះឯនេះសារយើងមានភ្លើងតែមួយភ្លើងនេះគឺវាបាញ់ពីជ្រុងនេះមកអញ្ចឹងវាជះមកវាមានស្រមោលអញ្ចឹងយើងចូលទៅកន្លែងឥឡូវខ្ញុំចុចទៅលើលេខ0សិននៅលើ numpad ដើម្បីដោះវាសិនខ្ញុំ select ទៅលើភ្លើងហើយខ្ញុំចុច shift D ខ្ញុំ move វាតាម axis X ខ្ញុំវាយអក្សរ X move ជាកន្លែងនេះមកអូខេហើយខ្ញុំដាក់ភ្លើងពីមុខមួយទៀតអញ្ចឹងខ្ញុំចុចទៅលើ shift D ដែរហើយខ្ញុំ move វាតាម axis Y អូខេខ្ញុំទាញវាបែរបន្តិចខ្ញុំចុចទៅលើលេខ0វិញអញ្ចឹងបើសិនបើយើងចង់បានរបៀបនេះទេគឺយើងអាចធ្វើការ render របៀបនេះយើងអាចធ្វើមិនសារ៉េយើងដោះស្រមោលចេញបើសិនបើវាមានស្រមោលចេញខ្ញុំធ្វើការដោះស្រមោលចេញវាសាយវាមានស្រមោលនេះពីប្រឆាំងរៀងក្រោមនេះអញ្ចឹងខ្ញុំមកចង់បានស្រមោលទេអញ្ចឹងខ្ញុំចុចទៅលើលេខ0វិញអានេះខ្ញុំដោះស្រមោលចេញចូលទៅកន្លែង line ហើយ click ដោះ shadow ចេញអានេះក៏អញ្ចឹងដែរដោះ shadow ចេញហើយមួយនេះខ្ញុំដោះស្រមោលដែរអូខេនេះដោះចេញទាំងអស់ហើយខ្ញុំតម្លាក់វាបន្តិចមានន័យថាខ្ញុំ move វាចុះក្រោមបន្តិច move ភ្លើងហ្នឹងអូខេខ្ញុំចុចទៅលើលេខ0វិញហើយយើងអាចធ្វើការតម្លើងភ្លើងបានដែរបើសិនបើវាល្ងិតអូខេឥឡូវខ្ញុំធ្វើការតម្លើងហើយតម្លើងវាភ្លើងខ្លាំងតិចនេះខ្ញុំតម្លើងវាខ្លាំងដែរទាញអូរបៀបនេះពេលអាមុខខ្ញុំបន្ថយវិញមានន័យថាកុំឲ្យវាចាំងពេកចុចលើលេខ0អូខេអញ្ចឹងបន្ទាប់ពីយើងសម្រាប់អានេះយើងចង់ឲ្យវា smooth ឥឡូវខ្ញុំចូលទៅ background សិនខ្ញុំ right click ខ្ញុំយកពាក្យថា set smooth ចុចទៅលើលេខ0វិញហើយយើងធ្វើការ render វាឥឡូវខ្ញុំចូលទៅកន្លែង render ទំហំយើងយកប៉ុណ្ណឹងចុះអញ្ចឹងយើងចូលទៅកន្លែង render ហើយយើងយកពាក្យថា render image មានន័យថាយើងផលិតវាចេញជារូបភាពមួយស្លឹកជាទូហ្នឹងអញ្ចឹងយើង click លើវាមកអញ្ចឹងវាចាប់ដើម render អូខេនេះគឺជាទូដែលយើងបានបង្កើតអញ្ចឹងសម្រាប់material អាស្រ័យទៅលើការលាយភ្លើងរបស់យើងមានថាយើងដាក់ភ្លើងយ៉ាងម៉េចឬក៏មួយទៀតគេប្រើរូបភាពពីខាងក្រៅដើម្បីធ្វើការ render វាដើម្បីវាឆ្លុះទៅមើលទៅខាងក្រៅប៉ុន្តែវាសាំញ៉ាំខ្ញុំអត់ចង់ឲ្យយើងមានអារម្មណ៍ថាស្មុគស្មាញពេកដោយសារតែយើងចាប់ប្រើនឹងការរៀនដំបូងអញ្ចឹងហើយយើងចូលទៅកន្លែង image ហើយយើងយកពាក្យថា save as ហើយយើង select ទីតាំងលើកុំព្យូទ័ររបស់យើងមកហើយយើងដាក់ឈ្មោះអូខេឥឡូវខ្ញុំដាក់ថា my cupboard ទៅអញ្ចឹង my cupboard អូខេហើយយើងចុច save as image អូខេយើងបិទវាមកយើងទៅមើលរូបភាពរបស់យើងនេះរូបភាពជាយើង right click យើងយកពាក្យថា open ជាយើងបើកមកនេះជារូបភាពដែលយើងផលិតបានហើយនេះគឺជា project របស់យើងចុចលេខ0វិញអូខេអញ្ចឹងសូមអរគុណសម្រាប់ការតាមដានមេរៀននេះហើយកុំភ្លេចសូមចុច follow ឬក៏ចុច like សូមអរគុណសូមជម្រាបលា